មេធាវីខ្មែរអាមេរិកាំងកញ្ញាសេងធេរីដែលត្រូវបានឃុំខ្លួនជាង1ខែមកហើយនៅពន្ធនាគារក្នុងខេត្តព្រះវិហារបានអះអាងថាកញ្ញានៅតែរក្សាការប្រាជ្ញាដ៏អង់អាចដើម្បីការពីសេរីភាពក្រោយការធ្វើគុតកម្មបងអត់អាហាររយៈពេល10ថ្ងៃនេះបាទតាមសេចក្តីថ្លែងការណ៍មួយរបស់មេធាវីការពីក្តីលោកចេរីកចេនស៊ឺចេញផ្សាយកាលពីថ្ងៃព្រហស្បតិ៍ នៅក្នុងសេចក្តីថ្លែងការណ៍នោះកញ្ញាស៊ិនធេរីបញ្ជាក់ថាការដែលកញ្ញាធ្វើកតកម្មបងអត់អាហារនេះមិនត្រឹមតែជាការអំពាវនាវសម្រាប់សេរីភាពរបស់កញ្ញានោះទេប៉ុន្តែសម្រាប់សេរីភាពរបស់ប្រជាជនកម្ពុជាទាំងអស់កញ្ញាបញ្ជាក់ក្នុងនេះដើមថាបើទោះបីពេលនេះខ្លួនប្រានរបស់ខ្ញុំទន់ខ្សោយបំផុតប៉ុន្តែខ្ញុំនៅតែរក្សាការប្រាជ្ញាដ៏អង្អាចហើយនៅពេលនេះខ្ញុំមានអារម្មណ៍ថាកាន់តែខ្លាំងជាងមុន1000ដងទៀតសម្រាប់បឧបហេតុដ៏ល្អបំផុត កញ្ញាបញ្ជាក់ទៀតថាប្រព័ន្ធនេះมันអាចផ្ដួលយើងទេហើយយើងនឹងមិនស្ងៀមស្ងាត់ឡើយកញ្ញាជំរុញឲ្យបន្តផ្សព្វផ្សាយអំពីស្ថានភាពលំបាករបស់អ្នកទស្សននយោបាយនឹងការធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកញ្ញាបញ្ជាក់ក្នុងនេះដែរថាសហគមន៍អន្តរជាតិត្រូវតែនិយាយអំពីអង្គើអយុធធរទាំងនេះ កញ្ញាសេងធីរីបានធ្វើកោតកម្មបង្អត់អាហារចាប់តាំងពីថ្ងៃទី17ខែកក្កដារហូតដល់ថ្ងៃទី26ខែកក្កដាដែលមានរយៈពេល10ថ្ងៃកញ្ញាស្រកទម្ងន់ប្រមាណ5គីឡូក្រាមកម្រិតជាតិស្ករនៅក្នុងឈាមបានធ្លាក់ចុះឲ្យកញ្ញាទន់ខ្សោយនិងស្លេកស្លាំងនិងអស់កម្លាំងខ្លាំងនេះបយងតាមសេចក្តីថ្លែងការណ៍របស់មេធីវីកញ្ញាបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍ថា កញ្ញាក្រំតែជាមនុស្សម្នាក់ក្នុងចំណោមមនុស្សច្រើនណាស់ទៀតដែលរងការជិះចាប់ក្រោមរបបលោកហ៊ុនសែនកាលពីដើមខែមិថុនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាលោកមិនដោះលែងឬបន្ធូរមិនថយទៅដល់មេធាវីខ្មែរអមេរិកកញ្ញាសេងធីរីឡាយដោយសារតែមានអន្តរការគមពីបរទេស នៅពេលមកកម្ពុជាកាលពីខែវិច្ឆិកាឆ្នាំ2022ប្រធានាធិបតីអាមេរិកលោក Joe Biden ធ្លាប់អំពាវនាវឲ្យដោះលែងសកម្មជនដែលត្រូវបានជាប់ឃុំឃ្លួននៅក្នុងនោះមានកញ្ញាសេងធិរីមេធីវីសង្កេតផ្នែកច្បាប់អាមេរិកកាំងផងដែរលោកដុតសាវណ្ណាអ្នកនំពាកអគ្គនាយកស្ថានពន្ធនាគារប្រវីអូអេនៅថ្ងៃសុក្រនេះថាមកទល់ពេលនេះស្ថានភាពប្រចាំថ្ងៃរបស់កញ្ញាសេងធិរីមិនមានអ្វីខុសប្រក្រតីឡើយ តាំងពីបន្តទៅនេះតាមប្រប័យការប្រចាំថ្ងៃឬជាមិនទាន់មានស្ថានភាពអ្វីខុសប្រក្រតីទេអង្គភាពយើងខិតខំប្រាថ្នាដើម្បីកុំឲ្យគាត់ធ្វើអ្វីដើម្បីបาะពាល់ដល់សុខភាពនិងអាយុជីវិតរបស់គាត់លោកបានថែនថាការធ្វើកតកម្មអត់អាហារគឺជាសិទ្ធិរបស់កញ្ញាសេងធិរីពីប្រុសមន្ត្រីពន្ធនាគារมันអាចបង្ខិតបង្ខំឬគៀបសង្កត់ផ្លីចិត្តរបស់គាត់ឡើយ អ្នកនំពីអគ្គរដ្ឋមន្ត្រីយុតិធធម៌លោកចិនម៉ាលីនប្រវីអូអេថាការធ្វើកុតកម្មអត់អាហាររបស់កញ្ញាសេងធិរីគឺជាការប្រាស្រ័យប្រសិទ្ធរបស់បុគ្គលតែប៉ុណ្ណោះប៉ុន្តែវាមិនអាចជួយដល់វិធានការតាមផ្លេចច្បាប់នេះឡើយ កតកម្មអតាហាមិនជាមទទួលបាយតាមព្រះច្បាប់ក្នុងការការពារខ្លួនក្នុងដំណើរការតិទិដ្ឋិរបស់តុលាការមទទួលបាយតាមព្រះច្បាប់ក្នុងសកលពាណិជ្ជតីមានតែការចូលរំដំណើរការតិទិដ្ឋិតុលាការបង្ហាញផោះ tang សក្កិកម្មរឹងមាំដល់បន្ទុកតតាំងបតចោតអាហ្នឹងទើបជាមទទួលបាយតាមព្រះច្បាប់អញ្ចឹងទេការបតាហាននេះវាអត់មានអិទ្ធិពលឯផ្នែកច្បាប់ទៅលើដំណើរការតិទិដ្ឋិតាមព្រះតុលាការនោះទេបាទ ក្រមការងារទទួលបន្ទុកការឃុំខ្លួនតាមទំនឹងចិត្តរបស់អង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍មួយចុះនៅថ្ងៃទី12ខែកក្កដាឆ្នាំ2023ដោយចាត់តាំងការឃុំខ្លួនកញ្ញាសេងធីរីធ្វើឡើងដោយបំពានទៅនឹងច្បាប់អន្តរជាតិនិងជំពាក់ផែនការនយោបាយសេចក្តីថ្លែងការណ៍របស់អ្នកជំនាញទាំងនោះ បានបញ្ជាក់ក្នុងនេះដើមថាការឃុំឃ្លួនកញ្ញាសេនធិរីគឺស្ថិតនៅក្នុងការបងក្រាបជាត្រង់ត្រីទៅលើសេរីភាពនៃការបញ្ចេញមតិហើយការរំលោភលើនីតិវិធីត្រឹមត្រូវតាមច្បាប់គឺជាការរៀបចំដោយក្រុមរាមកំហែងកញ្ញាឲ្យស្ងាត់ស្ងៀម ប៉ុន្តែក្រសួងការបរទេសកម្ពុជាបានឆ្លើយតបវិញថានេះគ្រាន់តែជាទស្សនៈតតខ្លួនរបស់ក្រុមការងារទទួលបន្ទុកការខំខួនតាមទំនឹងចិត្តតែប៉ុណ្ណោះមិនដំណាងឲ្យអង្គការសហប្រជាជាតិឡើយក្រសួងការបរទេសបញ្ជាក់ថាបុគ្គលទាំងអស់នោះទ្រទ្រង់ពមមានការយល់ដឹងជាក់ស្ដែងអំពីអង្គហេតុនិងអង្ច្បាប់ចម្បោះករណីតន្តិតម្នាក់នោះនិងទស្សនៈវិស័យនយោបាយនិងប្រព័ន្ធយុត្តិធម៌នៅកម្ពុជា ប្រធានសមាគមការពារសត្វមនុស្សអាតហុកលោកនីសុខាប្រវីអូអេនៅថ្ងៃសុខនេះថាការធ្វើគុតកម្មអត់អាហាររបស់កញ្ញាសេងធីរីនៅក្នុងពលធនីកាគឺជាការលះបង់មួយដែលចង់ឲ្យកម្ពុជាមានលក្ខ្ษិប្រជាធិបតេយ្យសេរីភាពពេញលេញក្នុងការគោរពសត្វមនុស្ស ខ្ញុំកត់ថានយោបាយចំណាយនៃការលះបង់ធំណាស់ដែលបញ្ញាសេរីក្រមនយោបាយកូនខ្មែរម្នាក់ដែលគាត់ចង់ឃើញប្រទេសកម្ពុជាមានសេរីភាពមានប្រជាជនកម្ពុជាមានសេរីភាពមានការគ្រប់សិទ្ធិមនុស្សក្នុងមានលទ្ធិประชาត័យផងដែរ លោកបានបន្ថែមថាក្នុងដំណាក់កាលចុងក្រោយនេះស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាមានបញ្ហាប្រឈមច្រើនដោយលោកជំរិនឲ្យរដ្ឋាភិបាលថ្មីគួរតែពិចារណាឡើងវិញដើម្បីស្ដារសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្ស គបបញ្ជាថាកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2022សាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្តន្ទាទោសកញ្ញាសេងធារីដាក់ពន្ធនាគារកំណត់6ឆ្នាំពីបទរួមគំនិតក្បត់និងញុះញង់ឲ្យមានភាពវឹកវរធន់ធលដល់សន្តិសុខសង្គមតក្កោតក្នុងផែនការមាត្រិភូមិនិវត្តន៍មិនជោគជ័យរបស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019 បន្ទាប់ពីត្រូវបានខំក្លួនការពីខែមិថុនាឆ្នាំ2022កញ្ញាសេងធីរីនឹងមេធីវីបានដាក់បណ្តឹងឧទ្ធរណ៍តាមក្រុមសាលាដំបងរដ្ឋាភិបាលភ្នំពេញទាមទារឲ្យដោះលែងកញ្ញាសេងធីរីឲ្យមានសេរីភាពឡើងវិញប៉ុន្តែមកទល់ពេលនេះគេនៅមិនទាន់ដឹងនៅលើទេថាតើសាលាឧទ្ធរណ៍នឹងបើកសវនាការជំនុំជម្រះលើសំណុំនេះនៅពេលណានោះឡើយរៀបការពីរដ្ឋាភិបាលភ្នំពេញខ្ញុំមាសដា VOA